ជំរាបសួរពុកម៉ែបងប្អូនអរគ្នាជួបជាមួយខ្ញុំលោកគ្រូរទ្ធីថ្ងៃនេះខ្ញុំសូមបង្ហាញពីលំហាត់មួយដែលមានឈ្មោះថា Myofascial Release Code Tricep ហ្នឹងហើយ Code Tricep បាទលំហាត់នេះដែរគឺវាជួយបដោតទៅផ្នែកយើងខាងជួយពន្លាភាពតានតឹងរបស់សាច់ដុំយើងនីមួយៗនៅក្នុងរាងកាយរបស់យើងបាទមុនរុកយើង set up វាយើងយកអាចយកឧបករណ៍នេះមកដាក់ហើយយើងយកវាដាក់ចំដាក់កណ្ដាលផ្លូវយើងទាញជង្គង់ទៅមុខយើងដាក់ឲ្យដងខ្លួនយើងហើយនឹងស្មាឲ្យត្រង់ហើយលើកជើងកែបន្តិចហ្នឹងហើយហើយយើងយកស្មាយើងទាញលុញវាបាទនេះទាញលុញវាមួយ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 ហ្នឹងដើម្បីជួយពន្លាភាពតានតឹងរបស់សាច់ដុំយើងហ្នឹងឲ្យដុំយើងយើងឲ្យដល់ចលនាល្អហ្នឹងហើយកុំឲ្យវាមានការគេហៅថាដូចជាគៀបសាច់ដុំឬក៏ជាលក្ខណៈរឹងសាច់ដុំហ្នឹងហើយបាទអញ្ចឹងនេះមួយទៀតដែរយើងផ្នែកយើង set up ដាក់ខាងមុខម្ដងបាទបាទពុកម៉ែបងប្អូនអាចមានឧបករណ៍នេះបើសិនជាអត់ឧបករណ៍អាចយើងប្រើជាប្រភេទទឹក10ទឹកសុទ្ធ10អីដាក់ច្រកទឹកឲ្យពេញទៅហ្នឹងហើយហើយយើងអាចយកមកធ្វើជំនួសបានដែរហ្នឹងហើយយើងអាចមិនវងនេះហ្នឹងហើយយើងដាក់ដៃយើងដាក់ឧបករណ៍យើងនៅចំកណ្ដាលផ្លូវរបស់យើងយើងបោះផ្លូវមកបោះជើងអាជើងយើងហ្នឹងបោះមកមុខមួយដៃយើងដាក់ឲ្យកែងដៃចកត់ហើយយើងត្រូវយកដែលបាទដែលកម្លាំងយកយើងយកឆ្មាឆ្មាទាញរុញរុញតិចតិចបាទហ្នឹងហើយដើម្បីទទួលបានលំហាត់អូនថ្មីៗបន្តទៀតសូមបងប្អូនជួយឲ្យ Subscribe YouTube ខ្ញុំទាំងអស់គ្នាដើម្បីទទួលបានវីដេអូពីលំហាត់ប្រាណថ្មីៗពីខ្ញុំលោកគ្រូរទ្ធីទាំងអស់គ្នាបាទសូមអរគុណនិងសូមជម្រាបលា bye bye.